នៅទីបំផុតជួនដៃដល់ដែលបានបាញ់សម្លាប់នីរងការិយាល័យប្រមទ័នកាលពីពេលកន្លងទៅថ្មីថ្មីបានស្លាប់ហើយនៅខេត្តក្រចេះក្រោយពីបានផ្ទុះអាវុធមួយប្រើជាមួយនឹងសមត្ថកិច្ចជំនាញបើយោងទៅតាមលោកឧត្តមសេនីយ៍ឯកឆៃកំខឿនអគ្គស្នងការរងនិងជាអ្នកនាំពាក្យនៃអគ្គស្នងការនគរបាលជាតិបានបញ្ជាក់ប្រាប់បណ្ដាញសារព័ត៌មាន Fresh News ឲ្យដឹងថាជនដៃដល់បានបាញ់សម្លាប់នាយរងនគរបាលប្រមទ័នពេលនេះគឺបានស្លាប់ហើយក្រោយពីពេលផ្ទុះអាវុធមួយប្រើជាមួយនឹងសមត្ថកិច្ចជំនាញនៅឯខេត្តក្រចេះដោយសារជននេះបានបាញ់តដៃមិនព្រមប្រគល់ខ្លួនឲ្យសមត្ថកិច្ចចាប់តាមសម្រួលក្នុងករណីផ្ទុះអាវុធនេះគឺបានកើតឡើងនៅល្ងាចថ្ងៃទី15ខែមករាឆ្នាំ2021នេះនៅចំណុចអូកណ្ដៀងស្រុកសម្បូរខេត្តក្រចេះបន្ទាប់ពីសមត្ថកិច្ចស្រុកសម្បូរសហការជាមួយនឹងសមត្ថកិច្ចខេត្តស្ទឹងត្រែងឡោមព័ទ្ធជនដៃដល់ម្នាក់នេះជនដៃដល់ដែលត្រូវបាញ់ស្លាប់ក្រោយតតដៃជាមួយសមត្ថកិច្ចនេះគឺមានឈ្មោះអ៊ីនណារ៉េនដែលបានបាញ់សម្លាប់លោកវិរៈសនីរ៉េតស៊ីណាតនៃរងការិយាល័យប្រមរទួនកម្រិតស្រាលរាជធានីភ្នំពេញកាលពីយប់ថ្ងៃទី29ខែធ្នូឆ្នាំ2020កន្លងទៅនេះ